ប្រាសាទសម្បូរព្រៃគុកបេះដូងបុរាណនៃអរិយធម៌ខ្មែរទោះបីជាខ្ញុំធ្លាប់ទៅលេងប្រាសាទសម្បូរព្រៃគុកជាច្រើនលើកក៏ដោយប៉ុន្តែរាល់លើកនីមួយៗបានបន្សល់ទុកអនុស្សាវរីយ៍ជាច្រើនដែលខ្ញុំបំភ្លេចមិនបានការសប្បាយរីករាយនិងការកោតសរសើរនៃស្នាដៃសិល្បៈដូនតាដែលបានកសាងរាជធានីមួយដ៏អស្ចារ្យនៅសម័យមុនអង្គរធ្វើដំណើរទៅកាន់សម្បូរព្រៃគុកគឺជាបទពិសោធន៍ដ៏ស្ងប់ស្ងាត់មួយនិងមានន័យបំផុតទីក្រុងប្រាសាទបុរាណនេះស្ថិតនៅកណ្ដាលព្រៃដ៏ស្រស់ស្អាតនៃប្រទេសកម្ពុជាដែលធ្លាប់ជារាជធានីនៃអាណាចក្រចេនឡាមុនសម័យអង្គរការដើរតាមប្រាសាទឥដ្ឋបុរាណធ្វើឲ្យខ្ញុំមានអារម្មណ៍ថាដូចជាកំពុងដើរទៅកាន់ពិភពមួយទៀតនៃរាជធានីបុរាណខ្មែរសម្បូរព្រៃគុកមានន័យថាប្រាសាទនៅក្នុងព្រៃដ៏សម្បូរបែបដែលមានដើមឈើដុះព័ទ្ធជុំវិញជាច្រើនហើយមានអាយុកាលរាប់រយឆ្នាំប្រាសាទនេះត្រូវបានកសាងភាគច្រើននៅសតវត្សទី7ដោយព្រះបាទឦសានវរ្ម័នទី1ដែលបានបង្កើតរាជធានីឈ្មោះថាឦសានបុរៈប្រហែលក្នុងឆ្នាំ615នៃគ្រិស្តសករាជប្រាសាទនេះត្រូវបានសាងសង់ឡើងដើម្បីគោរពព្រះសិវៈនិងព្រះផ្សេងៗទៀតនៅក្នុងសាសនាហិណ្ឌូព្រមទាំងបង្ហាញពីភាពរុងរឿងនៃអរិយធម៌ខ្មែរសម័យមុនអង្គរនិងបន្តដោយព្រះមហាក្សត្របន្តបន្ទាប់ក៏បានមកបន្តថែរក្សាកសាងប្រាសាទនៅទីនេះផងដែរប្រាសាទនេះមានលក្ខណៈពិសេសជាមួយនឹងទូប៉មធ្វើពីឥដ្ឋពណ៌ក្រហមផ្លូវព្រៃដ៏ស្ងប់ស្ងាត់និងចម្លាក់បុរាណដែលនៅសេសសល់ជាង1000ឆ្នាំមកហើយប្រជាជននៅជុំវិញតំបន់នេះនៅតែមានជំនឿលើអ្នកតានិងអារក្សព្រៃភ្នំតាមបែបព្រលឹងនិយមជំនឿទៅលើអ្នកតានិងដូនតាពួកគេជឿថាព្រៃប្រាសាទនិងទឹកដីនៃទីតាំងប្រាសាទបុរាណមានវិញ្ញាណមានព្រលឹងដូនតានិងមានទេវតានៅថែរក្សាការពារនៅទីនេះដូច្នេះអ្នកស្រុកតែងតែធ្វើពិធីគោរពអ្នកតាទៅតាមពេលវេលានៅក្នុងខែមិញដូចជាពិធីឡើងអ្នកតាជាដើមជារៀងរាល់ឆ្នាំនៅប្រាសាទសម្បូរព្រៃគុកដោយអ្នកស្រុកនាំគ្នាយកនំចំណីផ្លែឈើនំបញ្ចុកនិងអាហារដើម្បីធ្វើពិធីសែនជូនអ្នកតាអ្នកខ្លះយកផ្កាធូបហើយនឹងមានកម្មវិធីចូលរូបអ្នកតាផងដែរដើម្បីធ្វើកិច្ចបង្ហាញពីសេចក្តីដឹងគុណចំពោះអ្នកតាដែលមានបារមីថែរក្សាទឹកដីនៅទីនេះពេលទៅលេងប្រាសាទសម្បូរព្រៃគុកយើងទាំងអស់គ្នាគួរតែស្ងៀមស្ងាត់ដើម្បីស្វែងស្មានបន្តិចដើម្បីរំលឹកគុណដល់ដូនតាដែលបានកសាងប្រាសាទដ៏អស្ចារ្យនេះនិងគោរពដល់បរិស្ថាននិងភាពស័ក្តិសិទ្ធិនៃទីកន្លែងផងដែរការនិយាយទន់ភ្លន់កុំប្រើពាក្យអាក្រក់ឬក៏និយាយផ្ដេសផ្ដាសរក្សាសណ្ដាប់ធ្នាប់និងមិនត្រូវចោលសម្រាមផ្ដេសផ្ដាសទេបង្ហាញពីសេចក្តីគោរពចំពោះប្រាសាទរូបដើមឈើប្រាសាទនិងប្រពៃណីរបស់អ្នកស្រុកនិងបង្ហាញស្នាមញញឹមនិងការកោតសរសើរនិងការដឹងគុណចំពោះប្រាសាទបុរាណដែលដូនតាខ្មែរបានកសាងឡើងដោយយកចិត្តទុកដាក់និងស្រស់ស្អាតដើម្បីគោរពបូជាដល់សាសនាដែលខ្លួនគោរពហើយសង្ឃឹមថាពេលដែលខ្លួនចាក់លោកនេះទៅនឹងបានទៅរស់នៅបានទៅសោយសុខរស់នៅឋានដែលខ្លួនគោរពបូជាដូច្នេះប្រាសាទបុរាណក៏ជាកន្លែងសម្រាប់ដឹងគុណចំពោះបុព្វបុរសខ្មែរព្រមទាំងជាលំនៅឋានរបស់អាទិទេពដែលបានចែកឋានទៅដែលជាបុព្វបុរសរបស់យើងផងដែរនៅពេលខ្ញុំទៅដើរលេងប្រាសាទបុរាណកាលពីដើមឆ្នាំ2026ជាមួយម្ដាយខ្ញុំនិងបងស្រីខ្ញុំមានអារម្មណ៍ថាស្ងប់ល្អខ្លាំងណាស់ហើយមានអារម្មណ៍ដឹងគុណជាខ្លាំងចំពោះបុព្វបុរសខ្មែរដែលបានកសាងប្រាសាទដ៏អស្ចារ្យមួយនៅកណ្ដាលព្រៃនេះដែលពីមុនជារាជធានីបុរាណដែលមានមនុស្សរស់នៅអ៊ូអរនិងមានការគោរពបូជាយ៉ាងខ្ជាប់ខ្ជួនបច្ចុប្បន្នគឺមានព្រៃឈើដ៏ជាច្រើនហើយព័ទ្ធជុំវិញនិងคล้ายទៅជាទីស្ងប់ស្ងាត់មួយមានតែសំឡេងសត្វចាបផាផ្លុំព្រាតរលែងគ្នានិងសំឡេងស្លឹកឈើបក់បោកតាមរយៈខ្យល់ធ្វើឲ្យខ្ញុំមានអារម្មណ៍ថាហាក់បីដូចជាកូនក្មេងកំពុងតែរត់លេងនៅជុំវិញទោះបីជាខ្ញុំមិនបានកើតនៅទីនេះក៏ពិតមែនកន្លែងនេះបាននាំខ្ញុំទៅកាន់ពិភពបុរាណមួយដែលធ្វើឲ្យខ្ញុំមានសេចក្តីរំភើបរីករាយមែនទែនប្រាសាទសម្បូរព្រៃគុកមិនមែនជាតំបន់ប្រវត្តិសាស្ត្រប៉ុណ្ណោះទេប៉ុន្តែជាកន្លែងទេសចរណ៍ដ៏ល្បីល្បាញមួយរបស់ខ្មែរដែលជាបេតិកភណ្ឌពិភពលោកមួយដែលបានចុះបញ្ជីនៅក្នុងអង្គការ UNESCO និងជាកន្លែងសម្រាប់លំហែកាយកំសាន្តនិងស្រាវជ្រាវសិក្សារៀនសូត្រនិងគោរពបូជាបន់ស្រន់សម្រាប់បងប្អូនខ្មែរនិងបងប្អូនទូទាំងពិភពលោកនិងជាកន្លែងស្វែងរកឫសគល់នៃអតីតកាលរបស់ខ្មែរខ្ញុំពិតជាស្រឡាញ់ទីកន្លែងនេះខ្លាំងណាស់ហើយខ្ញុំនឹងចងចាំអារម្មណ៍ដ៏ស្រស់ស្រាយដែលបានមកទស្សនានៅទីនេះជារៀងរាល់លើកនៅក្នុងចិត្តគំនិតរបស់ខ្ញុំសម្បូរព្រៃគុក The Ancient Heart of Khmer Civilization Visiting was one of the most beautiful and meaningful journeys of my life. This ancient temple city hidden within the quiet
forest of Cambodia, was once the glorious capital of Jena Kingdom before the time of Angkor. Walking through the old brick temple felt like stepping back into the show of Khmer history. Samboprekop means the temple in rich forest. It was built mainly during the 7th century by King Esan Varaman I, who established the capital city called Aisanbura around the year 650 AD. The temple was created to honor Hindu gods, especially Shiva, and to show the greatness of the Khmer Empire during the pre-Angkor period. Later kings also continued rearing and protecting this sacred city. The temples are unique with their ancient red brick towers, peaceful forests, parks, and beautiful carvings that still remain after more than 1,000 years. Many people around the area still believe strongly in Neta spirit and traditional animism. They believe the ancient forest, temple, and land are protected by secret grandparent spirit. Because of this, local people show up respect when entering the temple area. Some visitors offer flowers, incense, greetings, or silent prayers to honor the spirit, gods, and ancestors. When visiting Samboprekop, it is important to respect the environment and sacred atmosphere. Speak softly, avoid bad words, and do not disturb the peaceful spirit of the place. Respect the trees, temple, and local traditions. A simple greeting, quiet smile, or flower offering can show gratitude to the sacred lands and our ancestors. As I walked through the ancient temple with my mother and sister, I felt deeply relaxed and thankful. The forest breeze, the silence, and the old stone make me feel connected to my ancestor. Strangely, it felt as if I had once played around this temple as a child, even though I was born in another province. Samboprekop was officially inscribed on the UNESCO World Heritage List in 2017, preserving the ancestral and cultural heritage of humanity. Today, Samboprekop is carefully preserved by the Samboprekop Authority as a sacred ancient capital city, a place for history, education, research, prayer, relaxation, and peaceful healing for all people around the world. The place awakens something ancient and familiar inside my heart. Samboprekop is not only a historic site, it is a spiritual journey, a reminder of my greatness, and a peaceful path back to the roots. I truly love this place so much, and I will always remember the beautiful feeling it gave me. Thank you.